រដ្ឋមន្ត្រីឆ្នាំ2023ចឹងបានប្រាប់ថាឆ្លងឲ្យផុត2022សិនទៅណាឆ្លងឲ្យផុត2022សិនទៅចាំគិតទៀតឆ្លងឲ្យបានមួយឆ្នាំមួយឆ្នាំសិនទៅអញជួយអខ្លាចតែឆ្លងអត់រួចណានេះតម្រាំឆ្លងផុតអាឆ្នាំ2021គ្រាន់តែអាមួយខែចុងក្រោយនេះណាម៉ែអើយជាងអស់សីម្ចាស់ចង់នេះណាកុំច្រឡំណាឃើញណាមិនមែនសបាយទេណាសំបីតែនៅក្នុងពេញម្នាក់ដែលអត់ដើរលេងណាចង់ដើរផឹកស៊ីអីណាគាត់ឲ្យដើរលហិលហូមអង្គុយផឹកតាមសួនតាមអីដូចមុនដែរណាឆ្លងឆ្នាំណាហើយចង់ផឹកចូលក្នុងហាងផ្លុកផ្លុកណាអត់មានញ៉ៃញ៉ៃទេអត់មានមកផឹកស៊ីអីពីវាពេលកាយទេដោយសារអីសបាយពេកចាសបាយខ្លាំងពេកចាជោគជ័យពេកចាមែនទេហើយសួរថាហេតុអីនេះព្យាយាមទុកកម្លាំងពលករនេះនៅនាការនេះសាយទេព្រោះវាដឹងថានាការនឹងត្រូវឆេះបើមិនថ្ងៃនេះក៏ថ្ងៃស្អែកបើមិនថ្ងៃស្អែកក៏ថ្ងៃខាងស្អែកបើមិនថ្ងៃខាងស្អែកក៏យប់ខាងស្អែកដែរចាំទុកឲ្យច្បាស់ហើយទៅទុកទៅពលករនឹងគាត់ទៅធ្វើអញ្ចឹងអ្នកដែលធ្វើមិនមែនពលករទេជួនកាលអ្នកដែលធ្វើគឺកម្លាំងដែលឯងដាក់ទៅទុកហ្នឹងប្រយ័ត្នប្រយែងផងណាកម្លាំងដែលឯងដាក់ទៅចាប់ពលករហ្នឹងអាចជាអ្នកដែលធ្វើឲ្យឆេះអញ្ចឹងគ្រាន់តែប្រាប់ហែងតើប្រមូលលុយគេទាំងក្រុមអាខាទាំងក្រុមស្ដេចលបាយសិតតែដើរយកឈ្មោះសង្គ្រោះជាតិទៅប្រើដើរប្រមូលលុយគេជួយសង្គ្រោះជាតិជួយសង្គ្រោះជាតិតាមពិតគឺធ្វើយ៉ាងណាកំទេចសង្គ្រោះជាតិអ្នកណាកំទេចបានខ្លាំងជាងគេបានរង្វាន់ច្រើនជាងគេតែសារឯដែរកន្លែងហ្នឹងអាសែងឯងគ្រាន់បាណាឯងគ្រាន់បាប៉ុន្តែឯងនៅអន់មួយណាឯងអាចទិញក្បាលពួកអាអ្នកថ្នាក់ដឹកនាំអ្នកចេះដឹងជាន់ខ្ពស់បានតែត្រឹមក្បាលអញមួយរៀលមួយរៀលចេះទិញបានផងហើយនៅអន់ត្រង់ហ្នឹងមួយឆ្ងាយអន់ឆ្ងាយមែនទែនទិញក្បាលអញបានលុះត្រាតែដាច់ក្បាលពីកទេអាហ្នឹងគីឡូទិញបានតែបើក្បាលអញនៅរស់ទៅមួយទេអូនអើយលិតហែងណាសង្វេកណានិយាយមែនណាអរគុណណាអាណែណាអាណែគេព្យាយាមគេថាហើយមនុស្សណាដែលមានទម្ងន់ដែលអាចចរចាជាមួយមានលក្ខណៈបានចំណអ្នកល្បីល្បីច្រើនណាស់ណាអ្នកចេះដឹងសេរីកំពូលអ្នកល្បីល្បីច្រើនណាស់ណាណាអើយកុំមកចំណាយពេលអត់ប្រយោជន៍ជាមួយអញអត់បានការទេអញមនុស្សអត់បានការទេណាអាខ្នែតមនុស្សហែងធនអាសែននេះណាអត់ចំណូលចិត្តអញទេនិយាយមែនណាមិនមែនជាចំណូលចិត្តអញទេមនុស្សសេរីលក់ជាតិដេរឆានដូចពូជហែងនេះมันមានចំណូលចិត្តអញទេយល់នៅអរគុណណាអរគុណណាដែលឲ្យតម្លៃជ្រុលពេកអរគុណច្រើនច្រើនមិនហែងចង់គិតថាលោកប្រធានសំរងស៊ីផងនៅហែងទាញឲ្យថោកបានមែនទេរឿងអីថាមានលក្ខណៈទេចុះអញមានទៅខ្លាំងអីអញមិនមែនអ្នកនយោបាយទេប្រជាពលរដ្ឋអញជាប្រជាពលរដ្ឋតែប៉ុណ្ណោះមិនមែនអ្នកនយោបាយទេបើថាអញអ្នកនយោបាយទៅក៏លុះអនាគតអញខ្លាយទៅជានាយករដ្ឋមន្ត្រីតែអញមិនទេអញប្រជាពលរដ្ឋខ្មែរហើយយល់ទេហើយកុំចេះឲ្យតម្លៃតែអាអ្នកខ្ពស់ពេកហើយកុំភ្លេចថាប្រជាពលរដ្ឋខ្មែរហ្នឹងហើយដែលអាចធ្វើឲ្យគ្រួសារហើយអាលាយបានហើយចាំទុកអញ្ចឹងគ្រួសារខ្មែរនៅក្នុងស្រុកហ្នឹងក៏ជាអ្នកដែលធ្វើឲ្យក្រុមអំណាចរបស់ឯងហើយធ្វើឲ្យអាយុនចិនហ្នឹងដែលវាត្រូវតែខ្ទាតចេញពីកម្ពុជាទាំងអស់បានឯងកុំច្រឡំកុំភ្លើពេកគ្រាន់ប្រាប់ទេមិនមែនមានតែអញមួយដែលជាប្រជាពលរដ្ឋដែលស្រឡាញ់ទឹកដីទេប្រជាពលរដ្ឋក្នុងស្រុកគេស្រឡាញ់ខ្លាំងជាងអញទៀតគ្រាន់តែគេអត់ហ៊ាននិយាយតែប៉ុណ្ណោះព្រោះគេឈឺចាប់ជាងអញច្រើនដងណាអញរស់នៅប្រទេសគេ4ឆ្នាំនេះយ៉ាងណាក៏អញគ្រាន់បើជាងអ្នកនៅក្នុងស្រុកខ្មែរដែរណាឯងគូគិតមើលអញ្ចឹងអ្នកនៅក្នុងស្រុកខ្មែរនោះឯងត្រូវទប់ស្កាត់បារម្ភណោះបារម្ភអ្នកស្រុកខ្មែរនោះឲ្យច្រើនជាងជាពិសេសបារម្ភអ្នកនៅក្បែរឃ្លៀ ទៅចង្អុលក្បាលគេទៀតណាចាឯងស្អីគេមេតបដែនតាប៉ុន្តែចង់សួររឿងមួយហែងមេតបខ្លាំងណាស់មែនទេហែងធ្វើដល់មេតបអូកំពូលមេតបដ៏អស្ចារ្យណែអញឲ្យហែងឥឡូវអញសួរហែងបើហែងខ្លាំងមែនណាហែងធ្វើតែរឿងមួយអញមើលសិនណាអាខាអាម៉ណែតណាអាណែតហែងជួយធ្វើឲ្យប្រទេសកម្ពុជាកុំឲ្យប្រគុណស្ទះសិនណាដូចនៅកុំឲ្យស្ទះប្រគុណស្ទះលូសិនណាធ្វើតែរឿងហ្នឹងមួយឲ្យបានសិនណាអាម៉ណែតធ្វើបានអត់មេតបអូកពូលមេតបរៀនដល់អាមេរិករៀនដល់អង់គ្លេសអូរៀនដល់សាលាបណ្ឌិតទៅរៀនអាមេរិកណារៀនដល់អង់គ្លេសទាំងឪទាំងកូនអួតក្អេងក្អាងក្អេងក្អាងអាបកាច់គ្រាន់តែរឿងប្រគុណស្ទះធ្វើមិនចាញ់ផង40ឆ្នាំជាងហើយទាំងឪទាំងកូននេះហើយជួយគិតតិចមើលប្រគុណស្ទះលូស្ទះធ្វើអារឿងហ្នឹងឲ្យតែបានមួយសិនណាខ្មាស់គេអាមែនណាអញខ្មាស់គេណានិយាយតាមត្រង់ពាក់អួតអូយខ្លាំងណាមេតបអូមើលទៅអស្ចារ្យណាចុះបើអស្ចារ្យហ្នឹងហើយសាក់បញ្ចេញកម្លាំងហ្នឹងទៅតតាំងជាមួយពលរដ្ឋភូមិមួយមើលពលរដ្ឋភូមិដុតក្បាលឪហែងជន់ក្បាលឪហែងហែងធ្វើឲ្យមើលមួយមើលចាំមើលងាយមែនឪអញបរោះខ្លាំងលើពិភពលោកកម្មណាយ40ឆ្នាំដែរមានអាណាហ៊ានថាអញទេណាមិនដែរអាហ្នឹងអញ្ចឹងបានប្រាប់ថាពេលមុនហែងខ្លាំងឪហែងខ្លាំងមែនទេអត់មានណាហ៊ានហៅឪហែងអាសែនបានទេអ្នកជួបឪហែងអីសិតតលូនសិតតវាណាសិតដើរជើងទាណាបងប្អូនណាកុំច្រឡំកុំថាឡើយទៅជួបអាសែនសំបីតែអាខ្មៅអាហ៊ីងមុនហៀងណាអាកបីហ៊ីងមុនហៀងណាអ្នកណាទៅជួបអាហ៊ីងមុនហៀងណាសិតតែលុតជង្គង់ណាមិនដើរឈរទៅគ្រាន់ត្រោនត្រោទេសិតតែលុតជង្គង់ទៅជួបអាហ៊ីងមុនហៀងណាហើយសួរមើលមិនហើយអាគេបាញ់យកហ៎មិនហើយអីអាថ្លើមដោះរោមអាហ៊ីងចង់ហោះបុកអាមេរិកហេអាហ៊ីងហោះបុកអាមេរិកអើយមិនហើយពីមុនអ្នកណាដែលហ៊ានឡាយជេឯងទេដែលទេកុំថាឡើយឡាយជេឯងកុំថាឡើយជេឯងហៅឯងអាខ្មៅអាហ៊ីងអាឃាតកណាប្រាប់ហើយសំបីតកងអង្គរៈជាន់ខ្ពស់ក៏ដោយទៅក៏ត្រូវតែលុតជង្គង់ដែរសួរមើលមកឥឡូវមិនដែរអញ្ចឹងអញប្រាប់ថាក្នុងលោកនេះអ្វីដែលថិតថេរអមតៈគឺភាពសុចរិតទៀងត្រង់អំពើអាក្រក់វាអត់អាចថិតថេរអមតៈទេហើយអំណាចដែលបានដោយភាពខូខើទូរយោទាំងអស់នេះវារឹតតែមិនថិតថេរទៀតឃើញទេថិតថេរមកពីណាឥឡូវមើលជួយមើលឯងមើលតែប៉ុណ្្នឹងដឹងហើយមិនប្រៀបធៀបអីទេហើយមើលឪឯងមើលមិនដែរពីមុនខ្លាំងដូចឯងឪឯងពីមុនសង្ហាដូចឯងអញ្ចឹងអូដើរអឿដូចឯងអញ្ចឹងអត់ខុសគ្នាទេណាអត់ខុសគ្នាទេតែឯងអន់មួយឯងចាញ់ឪឯងត្រង់ម៉េចឪឯងអាចរស់បានអាយុដល់ចាស់តែឯងប្រហែលជាអត់បានទេណាអើអាចបានដែរប៉ុន្តែអាចរស់បាននៅក្នុងគុកអីចឹងទៅណាគុកនៅតុលាការអន្តរជាតិអីចឹងទៅណាឯងណាទៅសារអាសែនមួយទៅចុះអាសែនយ៉ាងណាវាអាចរស់បានអាយុប៉ុណ្ណឹងគ្រាន់បើរបស់វាដែរណាដែលវាធ្វើអាក្រក់បានយ៉ាងនេះវាអាចធ្វើរស់បានប៉ុណ្ណឹងទៅសារវាទៅបងប្អូនយល់ទេតែអាណិតអាណែតទេវាលឿនពេកលឿនអីទេមិនទាន់បានអាស្របច្បាប់ត្រឹមត្រូវព្រោះអានេះគ្រាន់តែស្របនៅក្នុងគណៈបកទេបើសិនជានាយករដ្ឋមន្ត្រីស្របច្បាប់ត្រឹមត្រូវតើតែមានការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌នៅឆ្នាំ2023ឯណោះបានអាម៉ាណែតខ្លាចទៅជានាយករដ្ឋមន្ត្រីស្របច្បាប់តែបើសិនជាបោះឆ្នោតត្រឹមត្រូវវិញអាម៉ាណែតគ្មានអាចអីបានជាប់ជានាយករដ្ឋមន្ត្រីទេណាបើសិនជាបោះឆ្នោតត្រឹមត្រូវវាមានលុះត្រាតែមានគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយបើមានគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញមុននឹងមានការបោះឆ្នោតលុះត្រាតែបណ្ដេញអាយុអាចិនឈ្លានពានចេញពីស្រុកខ្មែរអស់សិនព្រោះកាលណាបើសិនជានៅអាយុអាចិនមានសញ្ជាតិយកសញ្ជាតិខ្មែរយកអត្តសញ្ញាណប័ណ្ណទៅបោះឆ្នោតនោះក៏មិនឈ្នះវាដែរមែនទេមិនណាម្នាក់ឈ្នះប៉ុន្តែបើគេត្រូវការបោះឆ្នោតពិតប្រាកដថាអាយុអាចិនត្រូវចេញពីស្រុកខ្មែរអស់ហើយសង្គ្រោះជាតិដំណើរការឡើងវិញមែនទេបើសិនជាបោះឆ្នោតឈ្នះរអញកោសក់អញឲ្យឯងជន់កពីលើទៀតនេះគ្រាន់តែប៉ុណ្្នឹងនេះគ្រាន់តែប៉ុណ្្នឹងផ្ទៃក្នុងឯងផ្ទុះមហាមីស៊ីលនុយក្លេអ៊ែម្ដងទេហើយមើលអាហ្នឹងស្អីគេអញ្ចឹងបានថាអាណិតអីធម្មតាតែគេចាប់ឪទៅបងប្អូនហ្នឹងទេ តែគេចាប់អាសែនទៅតឡាការអន្តរជាតិពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនគេស៊ើបអង្កេតតគ្នានេះអ្នកណាខ្លះពាក់ព័ន្ធណាហើយតែពាក់ព័ន្ធទៅម៉ែដូចសឡកពឹសអញ្ចឹងហើយគ្រឿងញៀន83តោនជាងអាហ្នឹង83តោនហើយតម្រាំយ៉ាងអន់ណាស់ក៏100តោនជាងដែរយ៉ាងតិចបំផុតណែមកដល់ថាឥឡូវហ្នឹងណាហើយយើងគិតមើលមើលចោះសួរថាគ្រឿងញៀនរាប់តោនប៉ុណ្ណឹងជាប់មនុស្សតែ2 3នាក់ហ៎សួរគ្រឿងញៀនរាប់តោនប៉ុណ្ណឹងជាប់តែមនុស្ស2 3នាក់ងាប់ហើយមកសណាញ់ទៅទាំងអស់ហើយតែមកសណាញ់វាមានកពឹសមានត្រីឆ្វៀតមានត្រីមានកពឹសមានត្រីក្រាញ់ណាមានត្រីឆ្លូញមានអីមានខ្យងមានក្តាមអាមានត្រីរៀលមានត្រីអាត្រីឆ្លាំងមានអាត្រីត្រីកញ្ចុះអីខ្លះហើយណាឯងហើយជួនកាលដោយអាពស់ផលិតទៀតណាអាសត្វពស់ផលិតទៀតហើយអញ្ចឹងណាពួកក្រុមអាសែនទាំងមីជំទាវទាំងឯកឧត្តមមួយចំនួនដែលកំពុងតែត្បល់ក្បាលទៅដើម្បីចង់អាលក្ខណៈហៅថាឥឡូវហ្នឹងគេព្រៀងទៅរកអាម៉ាណែតដើម្បីយកអំណាចអាម៉ាណែតយកមកការពារខ្លួនគេដើម្បីរកស៊ីទាំងអស់ហ្នឹងគេចង់និយាយថាគេគ្រប់គ្រងអាម៉ាណែតណាដើម្បីរក្សាការពារទ្រព្យសម្បត្តិលុយរបស់គេគេនិយាយថាអូសម័យនេះគេគិតតែរឿងលុយគេអត់ខ្វល់ថ្ងៃឯងស្អីស្អីតាសំខាន់អត់ខ្វល់រឿងអលាជាតិអលាលាថាសំខាន់ឲ្យតែមានលុយដាក់កប៉ាល់ឲ្យតែមានដុល្លារមានលុយទៅបានហើយណាគេអត់ខ្វល់ទេអ្នកឯងណាទៅខ្វល់លើអ្នកឯងសំខាន់គេមានលុយណានិយាយអញ្ចឹងណាគេថាសំខាន់ឲ្យតែមានដុល្លារទៅចំពួកមានដុល្លារពួកអាដុល្លារហើយមួយទៀតគេប្រើទ្រឹស្ដីរួមគ្នាបែបណាបងប្អូននឹងគេថាគេប្រើទ្រឹស្ដីថាពស់ហ่ะសត្វពស់ហ่ะគឺវាអត់ខំគ្នាវាទេអញ្ចឹងបានន័យថាបងប្អូនមើលទៅណាឲ្យគេហៅសត្វតែមីជំទាវណាឲ្យគេហៅសត្វតែមីជំទាវហៅសត្វតែឯកឧត្តមហៅសត្វតែរដ្ឋមន្ត្រីហៅសត្វតែឧត្តមសេនីយ៍ឃើញទេកម្ពុជាវាសត្វតែសត្វតើហើយយករឿងអីសត្វឯណាមានតំណែងណាតំណែងជំទាវជំតិតហ្នឹងស្អីគេជួយខិតទៅណាឃើញទេអញ្ចឹងមកប្រាប់ថាកុំចេះតែថាវាឃើញទេវាថាខ្លួនវាច្បាស់ច្បាស់អូយក្តៅខ្នងអាវាប្រាប់ហើយពួកវាគឺសត្វពស់ណាអញ្ចឹងសត្វពស់វាអត់ខាំគ្នាវាទេណែពួកមីសត្វពស់ពួកមីអាសេរពឹសអាសេរពឹសពួកមីសណ្ដានសត្វពួកមីកម្ពុជាសត្វអញ្ចឹងតើបានជាថ្ងៃរាល់គ្នាសុកចិត្តធ្វើជាសត្វឲ្យអាចិនអាយួនជន់ក្បាលពួកមីកម្ពុជាសត្វមីសណ្ដានសត្វដែលនាំគ្នាអូជំទាវជំទាវជំទាវមីរលាយហិនហើយឯរាល់គ្នាអស់នេះហើយនឹងអាឯកឧត្តមអាកម្ពុជាសត្វអីមានឯកឧត្តមសត្វមានជំទាវសត្វទៀតណាមានមីជំទាវពស់អាជំទាវពស់ទៀតអឯកឧត្តមពស់ទៀតអញដែរដឹងអាទឹមសម័យអាម៉ាណែនេះចេញអយចេញគ្រប់សពណាមានដែលមើលឯកសារសត្វទេមីពួកមីជំទាវពស់អាសេរពឹសសត្វពស់វាអត់ខំគ្នាទេប៉ុន្តែវាលេបគ្នាវាវិញវាលេបមើលឲ្យច្បាស់មើលឯកសារសត្វយ៉ាតែមើលអត់សម័យមុនណាខ្លាឲ្យនឹងកពើវាអត់ដែលខំគ្នាអត់ដែលស៊ីគ្នាទេខ្លាក្រពើអវងឆ្កែចចកពូវែកពួកអស់នេះវារស់នៅជីវិតរៀងរៀងខ្លួនតែឥឡូវនេះអត់ទេតាកាលណាអស់ព្រៃអស់ចំណីហើយវាស៊ីគ្នាឯងហើយឃើញទេឥឡូវវាស៊ីគ្នាឯងពួកនឹងឯងក៏អញ្ចឹងដែរឃើញទេគ្រាន់តែដាក់អាម៉ណែតពឹបស៊ីគ្នាឯងលេបគ្នាឯងក្រឹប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 យកតែម្ដងចឹងប្រយ័ត្នប្រយែងផងហើយឥឡូវនេះកាលណាលេបពួកនឹងឯងអត់ប្របាក់ទេដាក់ទៅហុយមកមួយចាំមើលបំរត់ជន់ជើងគ្នាហុយតែមួយនៅក្នុងនោះបំរត់ជន់ជើងគ្នាភ្នាល់មើលខ្លាំងទៀតអត់នាងពួកមីសត្វអាសេរពឹសនិងពួកអាសត្វសាហាវកំពូចពួកអាសត្វសាហាវមីសត្វសាហាវតិចទៀតជាប់ធុងអស់ហើយតែជាប់ធុងលេងសាហាវហើយតិចទៀតជាប់ធុងលេងសាហាវហើយចាំមើលទៅតែតិចទៀតគេចាប់ដាក់ធុងហើយគឺធានាថាលេងសាហាវតែបើជាប់ធុងគ្រាន់បើណាជាប់ធុងអន្តរជាតិណាគេចិញ្ចឹមគេថែទាំគេឲ្យស៊ីដិតដល់ណាយល់មែនណាជាប់ធុងអន្តរជាតិគ្រាន់បានគេមើលថែគេឲ្យស៊ីដិតដល់កន្លែងដេកអីស្អាតបានណាប៉ុន្តែណាប្រយ័ត្នអត់បានជាប់ធុងណាណាប្រយ័ត្នតែជាប់នៅក្នុងភ្នក់ណាហូអានឹងជាប់ហើយណានិយាយមែនណាប្រយ័ត្នជាប់នៅក្នុងភ្នក់ជាប់នៅក្នុងទ្រុងណារបស់អន្តរជាតិវាល្អទេតែប្រយ័ត្នជាប់នៅក្នុងភ្នក់ណាអានឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេយល់។ សម័យមុនណាមានអំណាចអាចជួលខ្មោចឲ្យកឹមសៅបានមែនទេគេចង់ប្រាប់ថាមនុស្សមនុស្សណាក៏ដោយក៏អាចចូលមកបំរើយកការពារក៏បានដែរមែនទេហើយមួយមួយអួតអូខ្លាំងអញខ្សែអានេះអញខ្សែអានោះអញខ្លាំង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 ពួកអាខ្លាំងខ្លាំងអស់នេះបងប្អូនបោះតលុយដុល្លារកដាលមុខបាទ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 សួរមើលអូខ្លាំងអាខ្លាំងអាបោះលុយឲ្យកដាលមុខបាច់បាទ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 នឹងខ្សែរបស់ស្ដេចលបែងអូយពីលើដល់ក្រោមប្រកែណាបាទបាទបាទនេះបាទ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 បងបាទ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 អូយនឹងអញ្ចឹងបងជឿសួរខ្សែស្ដេចលបែងនិងខ្សែអ្នកស្រីដីហូរលើទឹកនេះណាអូយអាអញ្ចឹងវិញជំនាញណាបាទចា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 នេះមីងនេះមីងចាចាបាទបាទនេះមីងបាទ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 សរសើរមែនសើមែនពេលមុនមានលុយមានអំណាចដើម្បីរក្សាការពារទ្រព្យសម្បត្តិការពារអំណាចការពារឥទ្ធិពលខ្លួនឯងណាយកមនុស្សជួលមនុស្សមកធ្វើជាអង្គរៈការពារខ្លួនផងយកឆ្កែបាក់សេមកការពារផ្ទះសម្បែងផងអីចឹងណាយកមនុស្សជិះម៉ូតូធ្វើជាអង្គរៈជិះអមអីផងណាពីមុនអូឲ្យតែបានប៉ុណ្្នឹងអស់ចាហើយតែឥឡូវនេះណាមានលុយច្រើនហើយមានឥទ្ធិពលអំណាចហើយណាកាលណាយកមនុស្សមកក្បែរខ្លួនច្រើនក៏ភ័យណាអាអ្នកដែលធ្លាប់នៅជាមួយរាប់ឆ្នាំនឹងក៏ភ័យណាទំនើបពេកណាទំនើបខ្លាំងពេកដល់ពេលដែលទំនើបហួសលេខពេកណាពេលមុនណាអូឲ្យតែមានកងកម្លាំងឬក៏ក្រុមអង្គរៈច្រើនណាមើលតាអាណាចង់កាំងខ្សែណាដូចការដែលដួងឆាយវាយជាមួយនឹងកូនអាត្រីភាពចឹងណាមានចាំទេកូនអាត្រីភាពនឹងកូននឹងអាដួងឆាយមិនឆ្លោះគ្នានៅក្នុងក្លឹបគេអាងអូអានេះខ្សែអញអានេះខ្សែនេះអានេះខ្សែនេះធំជាងចឹងណាมันគេកាងគ្នាដោយសារអីលុយជួលមនុស្សឲ្យឯងទៅកាប់សម្លាប់អាណាមួយនេះអញប្រើឯងទៅសម្លាប់នេះប្រើអានោះបានណាហើយឯងជួយការពារតំបន់នេះក្រុមនេះគ្រួសារអញតែឥឡូវនេះមានតែអាអ្នកចាស់ហ្នឹងក៏ភ័យយកអាថ្មីមកអត់ស្គាល់ក៏ភ័យអាអ្នកនៅដាំបាយឲ្យស៊ីរាល់ថ្ងៃហ្នឹងជាមួយគ្នារាល់ថ្ងៃរាប់ខែរាប់ឆ្នាំផងក៏ភ័យព្រោះឥឡូវហ្នឹងវាអត់ពិបាកអីព្រោះឃាតករគឺទុសេឥឡូវហ្នឹងអ្វីដែលគេបារម្ភបំផុតគឺឃាតករសាហាវជាងគេបំផុតគឺទុសេពីមុនឃាតករតើដៅឯងទៅ6ម៉ូតូអាម៉ូតូមួយទៅសម្លាប់អាម៉ូតូទី2សម្រាប់អាម៉ូតូបិទគូតអាម៉ូតូទី3ណាឯងមើលស្ថានភាពល្អមិនហើយជោគជ័យអត់អ6ម៉ូតូនេះអានេះបែកនេះអានេះចេញទៅនេះអានេះទៅមើលហើយហោពេលដែលគេផ្អើលមកឯងចូលទៅបន្លំធ្វើជាមនុស្សថាអូមិនដែរអូអីអូអីអូចឹងទៅណាទៅបន្លំធ្វើអូយកចិត្តទុកដាក់អូយបារម្ភណាដើម្បីទៅមើលស្ថានភាពអូវាងាប់ពិតប្រាកដហើយវាមិនមែនវាដាច់ខ្យល់ប៉ាត់ហើយហើយណែអ្នកណាដឹងឥឡូវគេសុភាអ្នកនេះដឹងអ្នកនោះដឹងអើឯងត្រូវកំណត់មុខសញ្ញាដើម្បីចាត់ការឥឡូវនេះអត់ទេណាឥឡូវនេះអត់ទេមែនទេប្រាប់ហើយអំពើអាក្រក់វាអត់អាចនៅជាអាមន្តៈទេហើយដឹងខ្លួនឯងច្បាស់ណាស់កាន់តែមានទ្រព្យបានន័យថាកាន់តែជន់កគេកាន់តែមានឥទ្ធិពលអំណាចកាន់តែជិះជាន់គេកាន់តែសម្លាប់គេកាន់តែធ្វើបាបគេបានអាចឡើងคล้ายទៅជាកំពូលអំណាចអញ្ចឹងគិតទៅថាអ្នកដែលរងគ្រោះដោយការជិះជាន់ដើម្បីពួកអ្នកឯងបានអំណាចមួយនឹងមឹងពេលនេះយ៉ាងម៉េចដែរកំពុងតែដេកគិតឯងចំអញសត្រូវប្រមាណណាកាលអញធ្វើការនៅក្រសួងនេះអញមានសត្រូវប្រមាណអញធ្វើបាបអាណាខ្លះមែនទេកាលអញរកស៊ីអានេះកង់ជាមួយអាណាអញឲ្យគេទៅដុតផ្ទះអាណាទៅដុតហាងអាណាខ្លះមែនទេកំពុងគិតហ្នឹងមែនទេប្រាប់ហើយព្រះយុត្តិធម៌ហើយយល់ទេណាអាសានអាម៉ណែព្រះយុត្តិធម៌ណាទោះបីជាមនុស្សធ្វើឲ្យពួកហែងដែលជាកំពូលមនុស្សអាក្រក់ទាំងអស់នេះមិនបានក៏ដោយតែព្រះដាក់ទោសពួកឯងបានឃើញទេហើយឃើញទេទីបញ្ចប់ព្រះនៅតែដាក់ទោសពួកឯងបានដដែលឥឡូវហ្នឹងមកហើយមកគ្រប់ជ្រុងឥឡូវនេះឃើញទេ តឡាការអន្តរជាតិក៏គ្រប់ជ្រុងបញ្ហាគ្រប់យ៉ាងផ្ទៃក្នុងបែកបាក់ខ្ទេចខ្ទីក៏គ្រប់ជ្រុងហើយបញ្ហាទប់ស្កាត់ចរន្តបះបោលទូទាំងប្រទេសក៏គ្រប់ជ្រុងហើយហើយនេះស្មើនឹងចលនាបះបោលហើយយល់ទេហើយហើយនេះហាអញ្ចឹងបើកាលពីមុនណាមនុស្សទៅចូលរួមធ្វើបាតកម្មហើយងាយស្រួលបង្ក្រាបងាយស្រួលទប់ស្កាត់ងាយស្រួលកំទេចងាយស្រួលសម្លាប់ងាយស្រួលវាយមែនទេដល់ឥឡូវនេះអត់ទេមែនទេមិនដឹងអាណានៅអាណាទៅបង្ក្រាបអាឆ្វេងចេញអាស្ដាំទៅទប់ទៅបាញ់ទៅទប់ស្កាត់នៅខណ្ឌដង្កោចេញនៅខណ្ឌដូនពេញទៅទប់អាខណ្ឌដូនពេញចេញនៅខណ្ឌ7មករាទប់អាខណ្ឌ7មករាទៅចេញចកាម៉ូនមែនទេពីពេលនេះតទៅត្រៀមប្រាប់ហើយមួយឈុតយ៉ាងអន់ណាក៏3កន្លែងដែរពីពេលនេះតទៅមួយឈុតក៏3កន្លែងដែរហើយបងប្អូនសួរថាចំអង្គការមុនមិនប្រាប់ថាចុះឆ្នាំចុងខែ2012ហ្នឹងនៅក្នុងខែ12ឆ្នាំ2021ហ្នឹងនឹងមានរឿងអីធំដែរមែនទេបងប្អូនមិនសួរខ្ញុំមិនប្រាប់ថាអូក្នុងខែ12ហ្នឹងនឹងមានរឿងធំដែលមិននឹកស្មានដល់មិនដែរធំអត់ឥឡូវអា83តោនហ្នឹងធំទេណា83តោនហ្នឹងធំទេបងប្អូនធំអត់ណែ83តោនមកត្រឹមតែអង្គឬក៏ស្រូវឬក៏ដំឡូងមីអត់ធំទេអាភៀន83តោនអាហ្នឹងអារឿងចាស់ផងចុះនៅអារឿងថ្មីកន្លងមកទៀតពេលនេះរឿងចាស់រឿងថ្មីគេនឹងយកមកបូកចូលគ្នាទាំងអស់ហើយរឿងអស់នេះធំអត់អេតោះសួរអាសែណាធំអត់អាសែណាធំអីបើអញធំជាងគេហើយអញមេអាស៊ានទៀតណោះអួតទេក្អេងក្អាងសិតតែឯងណាធម្មតាធ្វើមេអាស៊ានមានសិទ្ធហើយបងប្អូនមានសិទ្ធនៅក្នុងការដែលស៊ីញ៉េលិខិតអញ្ជើញឲ្យអ្នកណាប្រទេសណាចូលរួមហើយអញ្ចឹងអាសែនវានឹងធ្វើលិខិតស៊ីញ៉េអញ្ជើញអាមិញអងឡាំងឲ្យចូលរួមហ្នឹងណាគេនឹងធ្វើលិខិតអញ្ជើញដើម្បីអីលើកមុខលើកមាត់អាមិញអងឡាំងទាំងដែលអាសែនវាអត់ទៅរួចទេឲ្យអាចមសិទ្ធនិងអាប្រាក់សុខនទៅប៉ុន្តែសូម្បីតែធ្វើលិខិតអញ្ជើញនេះណាក៏ចូលនៅក្នុងបញ្ជីខ្មៅដែរព្រោះអាមិញអងឡាំងហើយនឹងអាចិនហើយនឹងវាគឺជាមេគ្រឿងញៀនពួកអាមេគ្រឿងញៀនអាហ្នឹងចឹងហើយមានអីទៀតអញ្ចឹងវាត្រូវតែម្ដងគេឲ្យអាសែនបានធ្វើមេអាស៊ានលើកនេះហ่ะអស្ចារ្យកម្ពុជាមហាអស្ចារ្យណាអស្ចារ្យណាមិនដែរអស្ចារ្យអស្ចារ្យមែនតើណាមានអីចាទៀតបើអស់ហើយហ្នឹងស្អីគេទេរករឿងឯងដល់ហើយបល់ចោលហើយមួយយើងមើលនេះមួយទៀតស៊ុំសំណួរសួរថាតើទំនិញអាយួនដែលដឹកទៅចិនផ្លែឈើអាយួនដែលដឹកទៅចិន5000កុងតឺន័រអាចិនឲ្យចូលអត់ផ្លែឈើដែលអាយួនដឹកទៅចិន5000កុងតឺន័រនឹងត្រូវបែរមកស្រុកខ្មែរនៅក្នុងពេលដ៏ខ្លីខាងមុខនេះពេលដែលហួសកំណត់ធម្មតាបើអាចិនឲ្យចូលនៅក្នុងពេលដែលវាត្រូវនៅកម្រិតនៃការកំណត់តែបើសិនហួសកំណត់អញ្ចឹងអាចិនអត់ឲ្យចូលហើយអញ្ចឹងផ្លែឈើទាំងអស់ហ្នឹងគេនឹងចាក់ថ្នាំឲ្យនៅស្រស់ឬក៏បាញ់ថ្នាំឲ្យនៅស្រស់គេនឹងបញ្ជូនមកស្រុកខ្មែរអាសការនេះអីហ្នឹងហើយអូយនាំគ្នាជួយទិញផងណាបើចាំតែប្រហែលជាប្រហែលថ្ងៃទៀតខ្ញុំជម្រាបអ្នកទាំងអស់គ្នាកុំទទួលទានផ្លែស្រកានេះជម្រាបអ្នកទាំងអស់គ្នាណាព្រោះវានិយាយរួមផ្លែឈើមកពីយួនទាំងអស់នៅក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនេះវានឹងដឹកមកពីចិនចូលមកស្រុកខ្មែរវិញទាំងអស់ហើយតែដឹកមកពីចិនមកស្រុកខ្មែរវាហួសដេហើយហួសដេវាត្រូវខូចគុណភាពតែដើម្បីកុំឲ្យមើលថាខូចគុណភាពអត់មានអ្នកឆែកឆេរនៅស្រុកខ្មែរអញ្ចឹងវាបាញ់ថ្នាំឲ្យនៅស្រស់កាលណាបាញ់ថ្នាំនៅស្រស់គឺគេដាក់អាថ្នាំដែលសាក់សពអញ្ចឹងបងប្អូនកូនចៅអីកុំញ៉ាំឲ្យសោះណាអានេះគ្រាន់ជូនដំណឹងនេះតែបើចង់ក៏ស្រេចតែចិត្តទៅព្រោះ ទំនិញទាំងអស់ហ្នឹងអាចិនអត់ឲ្យយកចូលទេអាចិនកំពុងតែខាតរាប់ពាន់រាប់ម៉ឺនលានដុល្លារអាទំនិញដែលដឹកទៅតាំងពីខែ8ដឹកទៅខែ8ដូចខ្ញុំជម្រាបចឹងនៅអាទំនិញមិនត្រឹមតែដឹកនៅមិនមែននៅត្រឹមតែនៅក្នុងសមុទ្រអាត្លង់តិកហើយនឹងសមុទ្រប៉ាស៊ីហ្វិកគឺនៅហៀពេញកដាលសមុទ្រទាំងអស់ទំនិញដែលដឹកចូលអាមេរិកទាំងអស់អាកំពង់ផែញូវយ៉កផងអាកំពង់ផែនៅចិត្តឡុងប៊ិចផងអាកំពង់ផែសហរដ្ឋអាមេរិកដែលធំជាងគេគឺកំពង់ផែនៅចិត្តទីក្រុងឡុងប៊ិចអាហ្នឹងធំជាងគេនៅសហរដ្ឋអាមេរិកហើយកំពង់ផែនៅញូវយ៉កក៏ធំដែរប៉ុន្តែវាតូចជាងអាកំពង់ផែនៅចិត្តទីក្រុងឡុងប៊ិចទេពេលនេះយើងគិតមើលទៅអញ្ចឹងសល់តែមួយខែទៀតទេនឹងផុតកំណត់ហើយតិចទៀតកប៉ាល់ទំនិញរបស់អាចិនទាំងអស់នោះនឹងអណ្ដែតទៅចូលស្រុកចិនវិញណាត្រូវអណ្ដែតទៅចូលស្រុកចិនវិញដោយដោយខ្លួនឯងណាអូយចិនអ្នកមានណាណាចិនអ្នកមានណាអាស៊ីពីងពីងពេលនេះកំពុងតែបកកែពាត់គេពេកឥឡូវហប់ដង្ហើមខ្លួនឯងទេហប់ដង្ហើមខ្លួនឯងខ្លាំងមានអីទៀតដល់អញ្ចឹងទៅលេងអីលេងបារាំងឲ្យអាម៉ាក្រុងដាក់អាមីក្រុងចូលនៅក្នុងប្រទេសបារាំងកកកខេងដើម្បីឲ្យអាម៉ាក្រុងត្រូវចែកចាយអាម៉ាក្រុងគ្នាវាមេរោគហ្នឹងចែកឆាយតែអត់ដោយសារតែពិភពលោកគេដឹងឃើញទេប្រទេសបារាំងហេតុអីនេះឥឡូវនេះផ្ទុះអាម៉ាក្រុងនេះឡើងហៀប្រទេសបារាំងរាប់ម៉ឺនរាប់សែនអ្នកហើយឥឡូវកើតអាហ្នឹងណាចុះខ្ញុំសួរឧទាហរណ៍មួយចុះហេតុអីប្រទេសហ្វីលីពីនត្រឹមតែអាស៊ីតូចតាចទេហេតុអីក៏អត់មានមានឆ្ងល់ទេចុះគេដឹងតាគេអត់ល្ងងទេតែគេធ្វើជានយោបាយធ្វើអ្នកនយោបាយហើយគេច្បាស់លាស់គេស្រឡាញ់ប្រទេសជាតិ។